រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នារីករាយមកកាន់ Channel របស់ខ្ញុំបាទសំណាង Traveler បាទថ្ងៃនេះដែរខ្ញុំបាទនឹងនាំបងប្អូនទាំងអស់គ្នាមកទស្សនាកន្លែងកម្សាន្តធម្មជាតិមួយកន្លែងដែលស្ថិតនៅក្នុងខេត្តកែបបាទដែលកន្លែងកម្សាន្តនេះមានឈ្មោះថាសួនមេអំបៅបងប្អូនតោះសម្រាប់បងប្អូនដែលចង់ដឹងថាសួនមេអំបៅនឹងមានទេសភាពធម្មជាតិស្រស់ស្អាតប៉ុណ្ណាយើងទៅមើលជាមួយគ្នាបងប្អូនបាទសម្រាប់បងប្អូនដែលពុំទាន់ស្គាល់ផ្លូវទៅកាន់សួនមេអំបៅនេះអាចចូលមើលវីដេអូរបស់ខ្ញុំបាទបានបាទឥឡូវនេះខ្ញុំបាទចាប់ផ្ដើមធ្វើដំណើរចេញពីសាលាខេត្តកែបដែលផ្លូវឆ្ពោះទៅកាន់វត្តសមុទ្ររាំងសីបាទពេលដែលយើងធ្វើដំណើរមកដល់ផ្លូវបំបែកហ្នឹងយើងបត់ស្ដាំមកហើយទៅត្រង់រហូតបងប្អូនទៅត្រង់បានមួយសន្ទុះមកយើងឃើញផ្លាកគេដាក់ថាសួនមេអំបៅហ្នឹងនៅខាងឆ្វេងដៃបងប្អូនបាទបន្ទាប់ពីដល់កន្លែងផ្លាកគេដាក់សួនមេអំបៅហ្នឹងហើយយើងធ្វើការបត់ចូលតាមផ្លូវគ្រួសខមហ្នឹងទៅក្នុងបងប្អូនថាផ្លូវដែលយើងធ្វើដំណើរទៅកាន់សួនមេអំបៅនេះគឺតាមផ្លូវគឺព័ទ្ធជុំវិញទៅដោយរុក្ខជាតិពណ៌បៃតងជុំវិញផ្លូវទៅមកបងប្អូនឥឡូវនេះយើងចាប់ផ្ដើមធ្វើដំណើរទៅកាន់សួនមេអំបៅហើយបងប្អូនបាទផ្លូវឃើញថាមានបត់ទៅបត់មកច្រើនដែរបងប្អូនប៉ុន្តែអត់អីទេបងប្អូនមើលទៅតាមវីដេអូដែលខ្ញុំបានថតបង្ហាញនេះទៅគឺអាចទៅរកឃើញទេបងប្អូនបន្ទាប់ពីយើងជិះបានមួយសន្ទុះធំមកឥឡូវយើងបានមកដល់សួនមេអំបៅបងប្អូនបាទសម្រាប់សួនមេអំបៅនេះផងដែរគឺសម្រាប់ភ្ញៀវជនជាតិខ្មែរយើងគឺតម្លៃសម្បត្តិចូលទស្សនាគេគឺចំនួន$2000រៀលបងប្អូនបាទហើយសម្រាប់ជនបរទេសគឺចំនួន$2បងប្អូន
To the system, I don't wanna be a slave. I've been doing shit my way, or the highway. And in the driveway is a nice range. Cause I grind through the climb, I invite pain. You'll never hear me, bitch, nah, I don't complain. Just gotta flip the switch and you can go and obtain anything you want, anything you need. Your mind's got the key ingredient, it's belief. They deceive with the negativity, but I just slide right by that energy. Even when you feel low, you can still go. Even when you feel slow, you can still go. Even when there's no hope, you can still go. I never answer to no, man, I still go. Go, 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 go. ពេលដែលយើងចូលមកដល់ខាងក្នុងបរិវេណសួនមេអំបៅនេះគឺមានអារម្មណ៍ថាស្រស់ស្រាយមែនទែនបងប្អូនព្រោះថានៅកន្លែងសួនមេអំបៅនេះគឺគេមានដាំជាផ្កាច្រើនប្រភេទបងប្អូនដើម្បីទុកសម្រាប់ឲ្យមេអំបៅហ្នឹងវាក្រេបឲ្យលំអងផ្កាហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងទៅវាមានផ្កាមានអីច្រើនប្រភេទមានផ្កាមានរុក្ខជាតិផ្សេងច្រើនដែលយើងរុក្ខជាតិខ្លះដែលយើងអត់ស្គាល់អញ្ចឹងណាវាអាចដុះនៅព្រៃឬក៏អីអញ្ចឹងតែគេប្រមូលមកដើម្បីដាំទុកសម្រាប់ឲ្យមេអំបៅហ្នឹងក្រេបលំអងផ្កាហ្នឹងដើម្បីរស់រានអញ្ចឹងណាបងប្អូនបាទហើយបាទឥឡូវនេះយើងធ្វើដំណើរចូលទៅកាន់កន្លែងសំណាញ់ដែលគេដាំផ្កានៅខាងក្នុងហ្នឹងហើយគេចិញ្ចឹមមេអំបៅនៅក្នុងហ្នឹងបងប្អូនគេដាក់មេអំបៅនៅខាងក្នុងហ្នឹងអញ្ចឹងណាហើយនឹងគេដាំផ្កាដើម្បីឲ្យវាហើរទៅមកហើយនឹងក្រេបលំអងផ្កាដែលគេដាំខាងក្នុងហ្នឹងបងប្អូនតែឥឡូវយើងចូលមកដល់ខាងក្នុងហ្នឹងបាទឃើញថាឃើញមានផ្កាច្រើនមែនទែនបងប្អូនផ្កាច្រើនប្រភេទហើយស្អាតមែនទែនទេសភាពគឺស្អាតមែនទែនហើយមេអំបៅនេះក៏តាមដែលខ្ញុំសួរយាយដែលគាត់ធ្វើការនៅខាងក្នុងហ្នឹងគឺគាត់ប្រាប់ថាមេអំបៅនេះគឺមានអាយុវាប្រហែលជាចន្លោះពីវារស់បានចន្លោះពី5ថ្ងៃទៅ7ថ្ងៃឯងបងប្អូនបាទហើយអញ្ចឹងហើយបន្តិចខ្លះយើងទៅលេងវាអត់សូវសម្បូរអញ្ចឹងណា
សម្រាប់អ្នកដែលស្រឡាញ់ធម្មជាតិនិងចូលចិត្តដើរលេងកន្លែងស្ងប់ស្ងាត់គឺកន្លែងសួនមេអំបៅនេះគឺត្រូវមែនតើបងប្អូនបាទគឺយើងមកដល់ហ្នឹងគឺស្ងប់ស្ងាត់ល្អបងប្អូនឮតែសំឡេងសត្វយំឯងបងប្អូននេះយើងទៅមើលអំពីការចិញ្ចឹមដង្កូវម្ដងបងប្អូនដើម្បីបានជាមេអំបៅនេះគឺដំបូងហ្នឹងគឺគេត្រូវចិញ្ចឹមសត្វដង្កូវនឹងសិនបងប្អូនហើយដង្កូវនេះក៏វាមានច្រើនប្រភេទទៅតាមប្រភេទមេអំបៅដែរបងប្អូនអញ្ចឹងមិនពេលខ្លះយើងឃើញថាមេអំបៅមានពណ៌នេះពណ៌នោះពណ៌ក្រហមពណ៌ខៀវអញ្ចឹងទៅតាមពិតទៅគឺវាកើតពីសត្វដង្កូវផ្សេងគ្នាបងប្អូនគេមានប្រភេទនៃដង្កូវគេអញ្ចឹងណាអញ្ចឹងទៅហើយក៏ដង្កូវហ្នឹងក៏វាស៊ីរុក្ខជាតិស្លឹកឈើហ្នឹងទៅតាមប្រភេទរបស់វាដែរបងប្អូន
đằng cầu khác về xì sặc chơi này tới đằng cầu khác về xì sặc chơi đừng chẳng tới hay là mồm tại vì tàu chỉ độc đưa đằng hái bên kia vô tập nhỏ vô tàu đặc biệt là con tu nó là mồm tại vì khai cho mềm báo nó cứ dạ bê dù đấy mong bọn
ខ្ញុំក៏លេខទៅក៏ឃើញចំការគេដែលជាប់ជាមួយនឹងជាប់លបងជាមួយនឹងសួនមេអំបៅហ្នឹងអញ្ចឹងណាចំការគេឃើញមានដើមទុរេនដើមអីអញ្ចឹងទៅក៏ទៅថតតិចទៅឃើញថាអូខែនេះគឺផ្លែទុរេនច្រើនមែនទែនបងប្អូនបាទសម្រាប់មេឃនេះដែរគឺវាផ្លែច្រើនអញ្ចឹងគេយកឈើយកអីសម្រាប់ទល់អញ្ចឹងខ្លាចវាបាក់ទាំងមេឃមកអញ្ចឹងណាបងប្អូនបាទជាចុងក្រោយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បងប្អូនបាទសម្រាប់ដំណើរកម្សាន្តកន្លែងផ្សេងទៀតខ្ញុំបាទក៏មានដាក់ link នៅក្នុង description នៃវីដេអូនេះផងដែរបងប្អូនបាទបងប្អូនអាចចូលទៅមើលនៅខាងក្រោមវីដេអូនេះបានបងប្អូន